បងប្អូនណាខ្លះដែលកំពុងតែគិតថាលុយគឺជាដើមទុនដ៏សំខាន់សម្រាប់ធ្វើយើងជោគជ័យសម្រាប់ធ្វើឲ្យយើងនឹងរកស៊ីបានតើបងប្អូនណាខ្លះដែលកំពុងតែគិតបែបនេះបងប្អូនធ្លាប់បានមើលរឿងទឹកដីមាសដែលតួឯករបស់យើងឈ្មោះតាប៉ៅឈួននេះបងប្អូនតើប៉ៅឈួននេះមានអ្វីខ្លះហើយលទ្ធផលចុងក្រោយរបស់គាត់នេះតើគាត់ទទួលបានសមិទ្ធផលធំប៉ុណ្ណាតើដោយសារតែគាត់នឹងមានដើមទុនដែលជាលុយឬក៏យ៉ាងណាហើយបងប្អូនអាចក្រឡេកទៅមើលទិដ្ឋភាពជាក់ស្ដែងនៅក្នុងសង្គមបច្ចុប្បន្នទូទាំងពិភពលោកតើមនុស្សដែលធ្វើបានសមិទ្ធផលធំឬក៏មនុស្សដែលធ្វើបានជោគជ័យតើកំណើតរបស់ពួកគាត់នឹងដោយសារតែគាត់នឹងមានលុយស្រាប់ឬដោយសារតែគាត់នឹងចាប់ដើមអំពីបាក់ដៃទទេដូចគ្នាអ្នកខ្លះមិនមែនបាក់ដៃទទេទេគឺដកទាំងបាក់ដៃនឹងទៅទៀតគឺមានន័យថាក្រោមសូន្យទៅទៀតប៉ុន្តែគាត់អាចធ្វើឲ្យជីវិតរបស់គាត់នឹងរីកចម្រើននិងទទួលបានលទ្ធផលដ៏ធំនៅពេលចុងក្រោយតើដោយសារតែកត្តាអ្វីបងប្អូនអាចយករឿងប៉ៅឈួននេះមកធ្វើជាតួយ៉ាងបាទមកធ្វើជាឧទាហរណ៍បាទតើគាត់នឹងពឹងទៅលើដើមទុនដែលជាលុយឬក៏ជាអ្វីដើមទុនដ៏សំខាន់របស់ប៉ៅឈួនទី1គឺចិត្តតស៊ូចិត្តបដូរផ្ដាច់ចិត្តមោះមុតក្នុងការធ្វើរឿងអ្វីមួយហើយប៉ៅឈួនតែងតែអភិវឌ្ឍខ្លួនជាប្រចាំរៀនជាប្រចាំហើយអ្វីដែលសំខាន់នោះគឺប៉ៅឈួនបានជួបជាមួយនឹងមនុស្សដែលចង់ជួយគាត់ពិតប្រាកដប៉ៅឈួនគឺបានជួបជាមួយនឹងមនុស្សដែលចង់ជួយគាត់ពិតប្រាកដមានកត្តាទាំង3នេះនៅមិនទាន់គ្រប់គ្រាន់ទៀតបងប្អូនគឺគាត់ត្រូវតែចេះចាប់យកឱកាសនៅពេលដែលគាត់ជួបជាមួយនឹងមនុស្សល្អហើយមនុស្សដែលចង់ជួយគាត់ពិតប្រាកដហើយគាត់ខ្លួនឯងនេះត្រូវតែចេះចាប់យកឱកាសនឹងចាប់យកឱកាសនឹងហើយអភិវឌ្ឍខ្លួនជាប្រចាំនិងមានចិត្តតស៊ូមោះមុតបដូរផ្ដាច់ក្នុងរឿងដែលខ្លួនបានសម្រេចក្នុងរឿងដែលខ្លួនគិតថាវាល្អវាត្រឹមវាត្រូវនឹងហើយហើយបងប្អូនបានឃើញលទ្ធផលចុងក្រោយរបស់គាត់ហើយគឺគាត់ទទួលបានសមិទ្ធផលទទួលបានលទ្ធផលធំមែនទេអញ្ចឹងសួរទៅបងប្អូនវិញថាតើបងប្អូនមានធៀបទាំងអស់នឹងហើយឬនៅបងប្អូនគឺជាមនុស្សដែលបើកចិត្តបងប្អូនគឺជាមនុស្សដែលចេះបើកចិត្តដើម្បីស្វែងរកអ្វីដែលថ្មីបងប្អូនគឺជាមនុស្សដែលចេះចាប់យកឱកាសគឺជាមនុស្សដែលមានចិត្តតស៊ូមោះមុតបដូរផ្ដាច់ប្រសិនបើចង់ផ្លាស់ប្ដូរមានចិត្តមួយនឹងហើយឬនៅហើយបងប្អូនគឺជាមនុស្សដែលចង់អភិវឌ្ឍខ្លួនចង់ចេះចង់ដឹងហើយឬនៅ